តែតើត្រូវយល់ដឹងទៅតាមធម្មៈនឹងយ៉ាងណាកាលណាបើបានដឹងធัวដែលមានពាក្យហៅថាធម្មៈដែលជាទូទៅក្នុងជីវិតជាប្រកដីអ្វីៗក៏សុទ្ធតែជាធម្មៈទាំងអស់ណាតាំងតែពីកើតរហូតមកទល់គ្នានឹងស្លាប់គ្មានអីក្រៅតែពីចិត្តចេតសិករូបនឹងទេប្រមូលធម្មៈនឹងមកនោះហើយធម្មៈឯណានីមួយដែលកើតឡើងសុទ្ធតែធ្វើកិច្ចរបស់ខ្លួនដូចចក្ខុវិញ្ញាណធ្វើកិច្ចឃើញសោតវិញ្ញាណធ្វើកិច្ចឮចឹងទៅសតិធ្វើកិច្ចរលឹកគឺណាបរិបត្តិក្នុងកិច្ចក្នុងនទីរបស់ខ្លួនហ្នឹងបញ្ញាក៏បរិបត្តិក្នុងកិច្ចរបស់បញ្ញាចឹងទៅមិនអាចថាយើងជាអ្នកទៅធ្វើសតិបញ្ញានឹងទេណាចឹងណាជាដំបូងបំផុតត្រូវឲ្យយល់កន្លែងហ្នឹងគុណចាស់ញាតិញោមស្រីប្រុសទាំងអស់ស្ដាប់ឲ្យយល់ថាមិនអាចនៅក្នុងអត្តសញ្ញាសម្គាល់ថាជាតួខ្លួនឬក៏អត្តានុទិដ្ឋិសម្គាល់ថាខ្លួនយើងជាអ្នកចម្រើនសតិប្បដ្ឋានវិបស្សនាបានទេត្រូវខំស្ដាប់យ៉ាងម៉េចឲ្យឃើញថាអ្នកចម្រើនសតិប្បដ្ឋានវិបស្សនាមិនមានប៉ុន្តែសតិប្បដ្ឋានវិបស្សនាអាចចម្រើនឡើងបានបរិបត្តិកិច្ចរបស់ខ្លួនបានគឺដោយសារមានការយល់ដឹងអំពីធម្មៈក្នុងជីវិតប្រចាំថ្ងៃតាមសេចក្តីពិតការយល់នេះឯងដែលជាបច្ច័យឲ្យមានសតិប្បដ្ឋានវិបស្សនាកើតឡើងអានឹងគឺខំស្ដាប់ឲ្យយល់កន្លែងនឹងជាចំណុចសំខាន់បំផុតតើទៅយល់ពីបច្ច័យនៃសតិប្បដ្ឋានវិបស្សនាផុតអំពីអត្តាតួខ្លួនជាអ្នកធ្វើឲ្យកើតបានយើងទៅអានអត្ថកថាមហាសតិប្បដ្ឋានសូត្រនឹងយើងយល់ត្រឹមត្រូវទាក់ទងទៅនឹងតណ្ហាចរិតទាក់ទងទៅនឹងទិដ្ឋិចរិតទាក់ទងទៅនឹងសមថយានិកទាក់ទងទៅនឹងវិបស្សនាយានិកទាក់ទងទៅនឹងបញ្ញាទន់ទាក់ទងទៅនឹងបញ្ញាចាស់ខ្លាទាក់ទងទៅនឹងវិបលាសស្អីស្អីទាំងអស់ហ្នឹងវាផុតពីគំនិតដែលយើងយល់ថាយើងត្រូវចម្រើនយ៉ាងនេះយ៉ាងនេះណាគឺថាយើងតណ្ហាចរិតយើងចម្រើនកាយានុបស្សនាទិដ្ឋានឬក៏វេទនានុបស្សនាទិដ្ឋានបើបញ្ញាខ្សោយចម្រើនកាយានុបស្សនាទិដ្ឋានបើបញ្ញាមានភាពចាស់ខ្លាក៏ចម្រើនវេទនានុបស្សនាទិដ្ឋានវានៅក្នុងគំនិតតួខ្លួនជាអ្នកបដិបត្តិខ្លួនជាអ្នកចម្រើនអញ្ចឹងណាអានឹងឯងដែលខុសណាពីព្រោះអីពីព្រោះធម៌ទាំងឡាយជាអនត្តាហើយវាមានគំនិតគិតពីរឿងខ្លួនយើងហ្នឹងវាចាប់ផ្ដើមខុសទៅហើយសតិប្បដ្ឋានដែលប្រព្រឹត្តទៅក្នុងទាំង4ហ្នឹងគឺមានបច្ច័យនៃសតិនោះគឺណាត្រូវឲ្យយល់ត្រឹមត្រូវតាមធម៌ដែលសម្ដែងថាធម៌ទាំងឡាយកើតមានព្រោះហេតុសតិប្បដ្ឋានវិបស្សនាកើតមានប្រព្រឹត្តទៅក្នុងសតិប្បដ្ឋាន4ហ្នឹងប៉ុន្តែដោយបច្ច័យរបស់សតិប្បដ្ឋាននោះឯងឲ្យយល់ពីបច្ច័យវិញបច្ច័យដែលសំខាន់បំផុតគឺបានស្ដាប់យល់អំពីធម្មៈនេះឯងហើយហើយហេតុអីបានជាមកស្ដាប់យល់ពីធម្មៈរឿងបុណ្យរឿងកុសលពីណាពីណីមកយើងគ្រប់គ្នាបានបំពេញមកណាបុណ្យនឹងឯងដែលជាកម្មបច្ច័យឲ្យបានលឺនៅសំឡេងនេះសំឡេងនេះដែលដែលដែលសោតវិញ្ញាណបានស្ដាប់លឺហើយនេះដែលជាឧបនិស្សយបច្ច័យឲ្យបានចេះដឹងនៅធម្មៈនេះគឺជាបុណ្យមួយសំខាន់ណាស់ដែលបានស្ដាប់ហើយបានយល់ដឹងពីធម្មៈការយល់នេះឯងចឹងគឺការយល់នឹងតែម្ដងដែលធ្វើឲ្យមានសតិទល់គ្នានឹងធម្មៈហ្នឹងដោយសារការយល់ហ្នឹងយល់ហ្នឹងគឺជាតួបញ្ញាណាសត្វបុគ្គលណាអ្នកយល់អត់ទេមហាកុសលដែលកើតឡើងហ្នឹងដោយសារបានស្ដាប់យល់ហើយក៏តាក់តែងឲ្យមានសតិរលឹកទល់គ្នានឹងធម្មៈហ្នឹងបញ្ញាក៏កើតឡើងទេណានេះជាផ្លូវមត់ចត់បរិសុទ្ធរបស់សត្វទាំងឡាយអ្នកឲ្យសតិប្បដ្ឋានវិបស្សនាកើតឡើងនឹងអត់មានទេនេះគឺជាធម៌បរិបត្តិដែលកម្ចាត់បងនៅសកាយទិដ្ឋិដែលជាការយល់ខុសជាដំបូងណាសូម្បីតែកុសលដតីក៏អត់មានអ្នកធ្វើដូចគ្នាប៉ុន្តែព្រះអង្គសម្ដែងទានអ្នកកថាគឺសម្ដែងធម្មៈគឺណាមានហេតុអលោភៈអទោសៈជាទុហេតុកៈអញ្ចឹងទៅមានបញ្ញាជាតិហេតុកៈទៅជាឫសគល់នេះជាហេតុមានសទ្ធាមានសតិហេរិអតបៈ សុទ្ធតែអាស្រ័យហេតុកើតឡើងប៉ុន្តែដោយសារទាននឹងអត់បានលះសកាយទិដ្ឋិទិដ្ឋិក៏ចាប់យកថាយើងអ្នកធ្វើកឋិនទានទៅសិលក៏ដូចគ្នាដែរសុទ្ធតែអាស្រ័យហេតុរបស់សិលនឹងបានកើតឡើងគ្មានអ្វីដែលជាសត្វជាបុគ្គលជាតួខ្លួនយើងអ្នកធ្វើទេគ្រប់ធម៌ទាំងអស់ចក្ខុវិញ្ញាណកើតឡើងមានហេតុនៃចក្ខុវិញ្ញាណមានបច្ច័យបើអត់មានភ្នែកទេធ្វើម៉េចមានចក្ខុវិញ្ញាណបើនៅពេលដែលសឹងលក់សម្រានលក់មានចក្ខុវិញ្ញាណពីណាវាមានហេតុដែលឲ្យកើតឡើងសម្បថៈក៏ដូចគ្នាមានហេតុដែលឲ្យកើតនៅសម្បថៈនោះប្រកដីឃើញទោសនៃនិវរណៈឃើញភាពមិនស្ងប់ជាទោសជាទុក្ខជាកង្វល់ហើយក៏យល់អំពីសេចក្តីស្ងប់ដោយមហាកុសលញាណសម្បយុទ្ធមានសតិសម្បជញ្ញៈថ្នាក់សម្បថៈនឹងអប់រំចម្រើនសេចក្តីស្ងប់នឹងចឹងទៅសេចក្តីស្ងប់ក៏ចម្រើនឡើងទៅតាមបច្ច័យនៃសេចក្តីស្ងប់នោះមានចឹងទៅប៉ុណ្ណឹងទេប៉ុន្តែដោយអត់បានលះសកាយទិដ្ឋិក៏ទិដ្ឋិកើតឡើងសម្គាល់ថាខ្លួនអ្នកធ្វើសេចក្តីស្ងប់នឹងចឹងទៅធម្មៈមិនប្រកបសូម្បីក្នុងសម្បថៈនោះណារូបឈានក៏ដោយអរូបឈានក៏ដោយក៏ប៉ុន្តែផ្លូវតែមួយគត់ដែលធម្មៈប្រកបគឺសតិប្បដ្ឋានទាំងមានតែកុសលថ្នាក់សតិប្បដ្ឋាននេះឯងដែលធម្មៈបានប្រកបលក្ខណៈជាធម្មៈជាធាតុជាអនត្តាដល់កុសលថ្នាក់សតិប្បដ្ឋានវិបស្សនាអញ្ចឹងដូច្នេះសតិប្បដ្ឋានវិបស្សនានៅតែអត់មានអ្នកចម្រើនដដែលអញ្ចឹងអត់មានអ្នកណាអ្នកធ្វើសតិប្បដ្ឋានវិបស្សនាទេត្រូវឲ្យច្បាស់លាស់អំពីធម៌ទាំងឡាយកើតអំពីហេតុហើយនឹងធម៌ទាំងឡាយជាអនត្តាឲ្យច្បាស់ពុទ្ធដីកានឹងយកជាគោលសំខាន់ដើម្បីកុំឲ្យវាឃ្លៀងឃ្លាតតែកាលណាចូលនៅក្នុងធម៌បរិបត្តិមានទិដ្ឋិដឹកនាំមុខវាចូលទៅក្នុងសីលបត្តបរាមាសកាយកន្ធៈចឹងហើយប្រកាន់មន់ក្នុងអំពើប្រព្រឹត្តបរិបត្តិដែលខ្លួនឯងធ្វើហ្នឹងទៅវាចូលទៅក្នុងសីលបត្តបាទានដែលវាជាផ្លូវខ្វៀងអំពីអរិយមេអង្គ8ដូច្នេះអរិយមេអង្គ8បរិសុទ្ធគឺបដិបទាវិសុទ្ធិប្រព្រឹត្តទៅដោយការលះមិច្ឆាទិដ្ឋិជាដំបូងណាគឺលះការយល់ខុសដែលជាការប្រកាន់នៅសភាវៈធម៌ថាជាតួខ្លួននោះគឺលះមិនមែនយើងអ្នកប្រឹងទៅលះកន្លែងហ្នឹងទេប៉ុន្តែនេះគឺជាច្បាប់នៃសតិប្បដ្ឋានវិបស្សនាជាច្បាប់នៃសម្មាទិដ្ឋិដែលជាតួបញ្ញាធ្វើកិច្ចលះការយល់ខុសពីដំបូងហ្នឹងទៅហើយលោភៈដែលវាប្រកបជាមួយគ្នានឹងការយល់ខុសហ្នឹងក៏ត្រូវលះទៅជាមួយផងដែរគឺលះលោភៈដែលជាទិដ្ឋិកតសម្បយុទ្ធមិនមែនយើងអ្នកលះទេអាហ្នឹងក៏ត្រូវទៅយល់ទៀតកុំឲ្យយើងស្ដាប់ថាយើងមានកិលេសច្រើនណាស់មិនរួចផុតពីវដ្តសង្សារចាប់យកកិលេសមកធ្វើជារបស់ខ្លួនឯងហើយខំធ្វើយ៉ាងម៉េចដើម្បីឲ្យខ្លួនឯងនឹងឯងអស់នៅកិលេសនឹងនឹងបាននៅព្រះនិព្វានអានេះគឺជាការចាប់ដើមពឹបវង្វេងហ្មងចឹងវែងផ្លូវហ្នឹងណាពីព្រោះអីពីព្រោះវាមានគំនិតជាតួខ្លួនរួចទៅហើយចាប់យកកិលេសមកធ្វើជារបស់ខ្លួនតាមពិតកិលេសស្អីក៏ដោយក៏ធម្មៈដែរក្តីស្រឡាញ់ជាជីវិតពិតពិតនៅគ្រប់គ្រងផ្ទះជាករិវៈអីជាដើមដែលអនាគាមីមៈសំបីតែជាបព្វជិតយើងនឹងក៏នៅមានការពេញចិត្តនៅមានសេចក្តីត្រេកអរនៅមានទុក្ខទោមនស្សអីចឹងជាធម្មតាប៉ុន្តែព្រះអង្គទ្រង់សម្ដែងនឹងជាធម្មៈមួយបែបដែលត្រូវលះប៉ុន្តែមិនមែនយើងអ្នកលះទេគឺជាធម្មៈដែលលះដោយបញ្ញាណាទេសនេនបហាតព្យាធម្មាភាវនាយបហាតព្យាធម្មាធัวជាអកុសលនឹងទាំងពួងនឹងដែលត្រូវលះដោយទេសនៈគឺសតាបត្តមៈត្រូវលះដោយមគ្គភាវនាអញ្ចឹងគឺលះដោយបញ្ញាកិលេសទាំងអស់នឹងវាខ្លាចតែបញ្ញាទេអញ្ចឹងតើអ្វីជាបញ្ញាបញ្ញាគឺជាការចាក់ធ្លុះទៅនៅក្នុងសភាវៈធัวតាមសេចក្តីពិតឃើញទេអ្វីដែលជាធម្មៈតាមពិតក៏បានប្រកាសឡើងដឹងត្រង់ត្រឹមត្រូវទៅក្នុងធម្មៈនោះដូច្នេះសូម្បីអកុសលដែលកើតឡើងក៏ត្រូវតែសិក្សាសង្កេតពិនិត្យឲ្យឃើញថាជាធម្មៈអកុសលពិតឲ្យតែប្រកាសមិនមែនយើងគឺបានណាអាហ្នឹងឲ្យចូលក្នុងសតិប្បដ្ឋានអញ្ចឹងណាណាអន់ចិត្តគិត អន់ចិត្តទឹកទិដ្ឋិចាប់យកយើងអន់ចិត្តឃើញទេប៉ុន្តែដល់ទៅបានស្ដាប់ហើយស្ដាប់ទៀតស្ដាប់ហើយស្ដាប់ទៀតអាការអន់ចិត្តហ្នឹងអាសេចក្តីក្រោធហ្នឹងអាតោមនោះហ្នឹងប្រកាសជាធម្មៈមិនមែនយើងនេះជាការលះមិច្ឆាទិដ្ឋិអំពីធម្មៈនោះឯងទៀតការប្រព្រឹត្តយ៉ាងនេះការដែលធ្វើទុកក្នុងចិត្តយ៉ាងនេះរលឹកដឹងនៅធម្មៈយ៉ាងនេះនេះឯងទៀតដែលជាការចម្រើនឡើងនៅបញ្ញាមានតែបញ្ញាដែលចម្រើនឡើងនឹងទេដែលអាចលះនៅអកុសលទាំងពួងបានបើយើងចាប់ផ្ដើមឮសូរអកុសលហើយចាប់យកមកធ្វើជាភារៈរបស់ខ្លួនម្ល៉េះហើយវាត្រូវមានទូខ្លួននឹងឯងដែលជាអ្នកទៅធ្វើយ៉ាងនេះទៅធ្វើយ៉ាងនោះដើម្បីលះកិលេសអត់មែនជាការលះទេសំបីនិក្រនដេរដ្ឋីពួកអចែលខំអត់បាយខំអត់សពុតធ្វើអីអីក៏ដោយគ្មានលះអីទាំងអស់នេះគ្រាន់តែខ្លួនឯងទៅធ្វើអញ្ចឹងទៅតែប៉ុណ្ណឹងដោយសារទិដ្ឋិយល់ថាធ្វើទៅវាបរិសុទ្ធអញ្ចឹងទៅប៉ុណ្ណឹងទេទៀតប៉ុន្តែនិយាយពីរឿងលះយើងត្រូវនិយាយដល់តួបញ្ញាមានតែបញ្ញាទេដែលលះពីព្រោះអីពីព្រោះបញ្ញាដូចជាពន្លឺដែលកំចាត់បងនៅភាពងងឹតហើយគ្រប់អកុសលទាំងអស់ដែលកើតឡើងមិនដែលប្រសិជ្ជៈមោហៈទេអកុសលទាំងអស់ដែលកើតឡើងរួមជាមួយនឹងមោហៈជានិច្ចព្រោះការវង្វេងក្នុងអារម្មណ៍ទៅលោភៈទោសៈទិដ្ឋិមេនៈអកុសលគ្រប់យ៉ាងទុច្ចរិតគ្រប់យ៉ាងកើតឡើងបានដូច្នេះបញ្ញានេះដែលបានចូលទៅដឹងការពិតនេះឯងដែលបរិបត្តិកិច្ចរបស់ខ្លួនគឺបញ្ញាប៉ុន្តែយើងស្ដាប់ពធឬសូរបញ្ញាលះកិលេសយើងអាចចង់បានបញ្ញានោះគឺណាចាប់ផ្ដើមចង់ឲ្យយើងបានបញ្ញាគឺមានគំនិតខុសទៀតបាត់ណាណាមានកំណត់ខុសទៀតបាត់យើងស្ដាប់ធម៌ត្រូវឲ្យយល់ធម៌គឺណាបញ្ញាក៏ជាធម្មៈជាអនត្តាកើតឡើងបរិបត្តិកិច្ចរបស់បញ្ញាហើយក៏រលត់ទៅវិញដែរចំពោះចក្ខុវិញ្ញាណធាតុមានត្រូវការចង់បានសតិទេបរិបត្តិកិច្ចរបស់ខ្លួនគឺឃើញហើយរលត់ទៅចក្ខុវិញ្ញាណនឹងមានត្រូវការយកសតិប្បដ្ឋានយកវិបស្សនាមកធ្វើអីសោតវិញ្ញាណដែលលឺនេះមានត្រូវការយកសតិប្បដ្ឋានវិបស្សនាយកអរិយមគ្គមកធ្វើអីក្តៅនេះណាអាការដឹងក្តៅនេះអាការនឹកគិតនេះមានត្រូវការយកសតិប្បដ្ឋានវិបស្សនាមកធ្វើអីធម្មៈគ្រប់យ៉ាងធ្វើកិច្ចរៀងខ្លួនហើយរលត់ទៅអត់ត្រូវការធម្មៈដទៃទៀតទេហើយកាលណាបើយល់ហើយចូលដល់ធម្មៈនឹងហើយមានត្រឹមតែធម្មៈតែប៉ុណ្ណោះវាអត់មានយើងផ្សេងពីធម្មៈនឹងទៀតទេតើយើងត្រូវការអ្វីគឺមើលមើលទៀតកាលណាបើវាអត់មានយើងពីធម្មៈនេះជាការដែលត្រូវរលត់សេចក្តីប្រកាន់ធម្មៈប្រកាសឡើងមិនទៀងជាទុក្ខគ្រប់ធម្មៈទាំងអស់របស់ណាមិនទៀងគឺជាទុក្ខគឺណាទុក្ខលក្ខណៈនេះឯងណាដែលជាទុក្ខអរិយសច្ចៈណាអត់មានរស់សត្វរស់បុគ្គលរស់ណាដែលជាអ្នកទុក្ខទេទុក្ខអរិយសច្ចៈគឺព្រះអង្គប្រកាសទៅលើធម្មៈនឹងឯងពីខុសក្នុងសាសនានេះប្រព្រឹត្តព្រហ្មចរិយធម៌ដើម្បីកំណត់ដឹងនៅទុក្ខណាធម្មៈសភាវៈនេះឯងគឺជាទុក្ខអរិយសច្ចៈកាលណាបើជាទុក្ខអរិយសច្ចៈដោយអដ្ឋអនត្តាគឺណាយើងមានត្រូវការឲ្យទុក្ខនឹងទៅជាសុខអីគឺណាស្អីដែលជាទុក្ខភ្នែកជាទុក្ខរូបជាទុក្ខណាហើយចក្ខុវិញ្ញាណជាទុក្ខហ្នឹងហើយគឺជាទុក្ខហើយកណាគុណចាស់ញាតិញោមស្ដាប់តតែកុំឲ្យរំលងកុំឲ្យរំលងពាក្យកុំឲ្យរំលងសេចក្តីចឹងណាអាហ្នឹងទៅតាមឧបនិស្ស័យរបស់អ្នកស្ដាប់ពីព្រោះមិនមែនដូចយើងស្ដាប់រឿងរ៉ាវពជាដកអីរំលងអីខ្លះតែធ្លាប់ស្ដាប់អីចាំមកបានប៉ុន្តែចំពោះការស្ដាប់ឲ្យយល់នៅធម្មៈនេះព្រមជាមួយគ្នានឹងសមាធិក្នុងការស្ដាប់ស្ដាប់តតែតាមឲ្យទៅដល់ធម្មៈដែលកំពុងមានកំពុងប្រកបហ្នឹងណាអ្វីដែលជាទុក្ខតាមពិតយើងតែងតែគិតតែយើងទុក្ខហើយយើងខ្លាចទុក្ខទៀតផងចឹងខ្លាចទុក្ខទៀតផងវាជារឿងសម្គាល់តែខ្លួនយើងឈឺខ្លួនយើងលំបាកខ្លួនយើងធ្លាក់នរកខ្លួនយើងនៅក្នុងវដ្តសង្សារអីចឹងទៅអារឿងដែលយើងខ្លាចទុក្ខហ្នឹងប៉ុន្តែក្នុងសាសនានេះប្រព្រឹត្តព្រហ្មចរិយធម៌កំណត់ដឹងនៅទុក្ខការកំណត់ដឹងនៅទុក្ខរមែងរួចផុតចាកទុក្ខពីព្រោះអីពីព្រោះទុក្ខដោយអដ្ឋអនត្តាហើយស្អីជាទុក្ខគឺធម្មៈនឹងឯងដែលបានលើកជាបញ្ហាទូលជួបគុណចាស់អង្គការនឹងឯងជាឧទាហរណ៍ក្នុងចក្ខុវិញ្ញាណជាដើមហ្នឹងនឹងឯងជាទុក្ខហើយយើងមានត្រូវការឲ្យទុក្ខនឹងទៅជាសុខទៅអីភ្នែកហ្នឹងមានត្រូវការសុខទៅអីរូបចក្ខុវិញ្ញាណតិចសំឡេងសោតវិញ្ញាណគឺណាគ្រប់ព្រះអង្គសម្ដែងម្ដងមួយម្ដងមួយការដឹងក្លិនការដឹងរសរហូតដល់ទៅក្តៅតិចស្អីហ្នឹងគឺជារូបតឹងញ័រគឺណាវាយោធាតរឹងឬក៏ទន់គឺណាប តវ័យការដឹងនៅផោថពៈហ្នឹងកាយវិញ្ញាណនឹងឯងដែលជាធម្មៈហើយគឺជាទុក្ខណាការប្រព្រឹត្តទៅនៅក្នុងកុសលធម៌ថ្នាក់ទៀតនេះកឋិនទៀតនេះណាចូលក្នុងទុក្ខរិសច្ចៈដែរតាវាគ្រាន់តែអត់មែនយើងអ្នកទុកធម្មៈនឹងឯងដែលជាទូទុកព្រោះមិនទៀងទុកក្នុងទីនេះមិនមែនឈឺមិនមែនលំបាកទេទុកក្នុងទីនេះជាកុសលទៀតឃើញទេកុសលថ្នាក់ទានកុសលថ្នាក់សិលកុសលថ្នាក់សមថៈលោកយៈកុសលទាំងអស់ចូលក្នុងទុក្ខរិសច្ចៈអានឹងគឺជាធម្មៈគឺជាទុកអញ្ចឹងហើយក៏អត់ត្រូវការឲ្យទុកនឹងជាសុខដែរពីព្រោះវាជាសង្កតធម៌យើងយើងមានត្រូវការឲ្យទុកនឹងជាសុខអីបើទុកនឹងជាខ្លួនយើងទៅអានឹងយើងត្រូវការធ្វើម៉េចឲ្យយើងនឹងឯងបានសុខវាដូចជាភ្លើងដែលវាក្តៅអញ្ចឹងយើងមានត្រូវការឲ្យភ្លើងក្តៅនឹងទៅជាត្រជាក់អីពីព្រោះក្តៅវាជាភ្លើងវាជាតេជោធាតុវាតើយើងទៅចាប់ភ្លើងនឹងបានវារលាកបើអត់ចាប់វាបានអីរលាកប៉ុន្តែយើងវាអត់មានថាឲ្យភ្លើងនឹងទៅជាត្រជាក់ទេភ្លើងវាក្តៅយ៉ាងណាមិញទុក្ខរិសច្ចៈហ្នឹងគឺដោយអដ្ឋអនត្តាគេណាអត់មានត្រូវការឲ្យទៅជាសុខទេហើយក៏អត់មានយើងផ្សេងពីទុក្ខនឹងទៀតដើម្បីត្រូវការនិព្វានដែរណាមិនមែនថាទុក្ខនឹងវាជាទុក្ខហើយប៉ុន្តែយើងត្រូវការនិព្វានត្រូវការមគ្គផលត្រូវការជាសុខអីហ្នឹងក៏អត់កង្វល់នឹងខ្លួនឯងដើម្បីបានអ្វីទាំងអស់រមែងមិនមាន។